listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់បាទខ្ញុំជុនច័ន្ទបុតក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហ័ស800ថ្ងៃសិលខែផលគុណឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី12ខែមិនិនាគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកកឹមសុខាអះអាងថាសកម្មជនគណៈបកសង្គ្រោះជាតិនឹងត្រូវដោះលែងនៅពេលខាងមុខលោកជាមយាបចោទលោកសុនឆៃថាធ្វើការផ្ទុយពីនីតិវិធីរបស់សភាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បញ្ចេញរបាយការណ៍ស្តីពីការរំលោភសិទ្ធិការងារក្នុងវិស័យឧស្សាហកម្មកាត់ដេរសម្ដេចក្រមព្រះនរោត្តម រណរដ្ឋអំពាវនាវដល់សមាជិកគណៈបកនេះឲ្យរួបរวมគ្នាដើម្បីដោះស្រាយបញ្ហាជាតិរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានពិស្ដាលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិអះអាងនៅថ្ងៃប្រហ័សនេះថាមន្ត្រីជាន់ខ្ពស់និងសកម្មជននយោបាយរបស់គណៈបកប្រឆាំងអាចនឹងត្រូវលើកលែងទោសក្នុងដំណាក់សម្របសម្រួលនយោបាយចុងក្រោយនេះលោកកឹមសុខាបញ្ជាក់ដូចនេះនៅពេលដែលលោកសួរសុខទុក្ខមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិលោកប៊េកសវណ្ណារាក្នុងពន្ធនាគារព្រៃសរមន្ត្រីនិងតំណាងរាស្ត្រមួយចំនួនព្រមទាំងសកម្មជនគណៈបកសង្គ្រោះជាតិសរុបចំនួនប្រមាណ50នាក់បានចូលរួមក្នុងការសួរសុខទុក្ខសកម្មជននយោបាយដែលកំពុងតែជាប់ឃុំឃាំងក៏ប៉ុន្តែមានតែមន្ត្រីនិងតំណាងរាស្ត្រ5រូបប៉ុណ្ណោះរួមទាំងលោកកឹមសុខាផងត្រូវបានគេអនុញ្ញាតឲ្យចូលទៅជួបលោកមេឃសវណ្ណារាតុលាការកំពូលកាលពីព្រឹកថ្ងៃទី11ខែមីនាសម្រេចមិនអនុញ្ញាតឲ្យមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិគឺលោកមេឃសវណ្ណារានិងសកម្មជនគណៈបកមួយរូបទៀតគឺលោកអុកពេជ្រសំណាងបាននៅក្រៅឃុំបណ្ដោះអាសន្នតាមការស្នើសុំរបស់មេធាវីឡើយលោកមេឃសវណ្ណារាត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោមបទចោទប្រកាន់ថាជាអ្នកដឹកនាំកុបកម្មនិងបង្កឲ្យមានអំពើហិង្សានៅក្បែរស្ពាននាគជាទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014ជាមួយគ្នានោះសកម្មជនគណៈបក10នាក់ផ្សេងទៀតក៏ត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងសំណុំរឿងដូចគ្នានេះដែរនៅថ្ងៃបន្ទាប់មកបាទនៅពេលនេះយើងមានលោកកឹមសុខាដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិកំពុងតែនៅភ្ជាប់តាមខ្សែទូរស័ព្ទពីប្រទេសកម្ពុជាជាមួយយើងបាទសូមជម្រាបសួរលោកកឹមសុខាបាទសូមជម្រាបសួរបាទអាដាមនៅពេលដែលអាដាមបានចុះជួបលោកមេឃសវណ្ណារានៅមន្ទីរឃុំឃាំងព្រៃសរព្រឹកមិញនេះចេញមកវិញអាដាមបានប្រាប់អ្នកកាសែតថាសកម្មជនគណៈបកនយោបាយមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងនឹងអាចនឹងត្រូវគេដោះលែងនៅម្ដុំចូលឆ្នាំខ្មែរខែ4ខែមេសាថ្ងៃ13-14នេះអាដាមថាតើមានតម្រុយអីខ្លះដែលអាដាមហ៊ានអះអាងបែបនេះបាទសូមជឿបាទខ្ញុំសូមជម្រាបថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកន្លងមកមានការប្រឈមមុខគ្នាខ្លាំងណាស់តាំងពីក្រោយបោះឆ្នោតមកជាពិសេសគឺបន្ទាប់ពីប្រឈមមុខហ្នឹងគឺយើងឃើញថាមានការជួបគ្នាហើយយើងដឹងថាប្រឈមមុខនោះប្រឈមមុខរឿងអីគឺប្រឈមមុខក្នុងការតស៊ូនយោបាយការប្រយុទ្ធគ្នាផ្នែកនយោបាយដោយអហិង្សាណាតាមរយៈការបាតកម្មរបស់គណៈសង្គ្រោះជាតិហើយយើងមើលថាហេតុផលដែលចាប់ហ្នឹងគឺដោយសារបាតកម្មហ្នឹងហើយអញ្ចឹងហើយយើងថាឥឡូវនេះគឺគណៈបកទាំងពីរនេះក៏បានឈានដល់ទីបញ្ចប់នៃការចរចាគ្នាជជែកគ្នាក្នុងការសម្រេចច្បាប់បោះឆ្នោតដែលជារឿងសំខាន់និងបង្កើតកោជបហ្នឹងជារឿងសំខាន់បានចប់ហើយហើយសភាពគ្នាទោះបីជាការ
រិះគន់ពីមជ្ឈដ្ឋានផ្សេងក៏ដោយក៏បានគណៈទាំងពីរថាត្រូវតែបញ្ចប់ហើយអញ្ចឹងការបញ្ចប់នៅការកិច្ចព្រមព្រៀងនេះវាត្រូវជាប់ពាក់ព័ន្ធនឹងការនយោបាយដែលកន្លងមកមានការបន្ទុះស្រាយគ្នាខ្ញុំយល់ឃើញថាដើម្បីឲ្យមានភាពស្ងប់ស្ងាត់ដើម្បីឲ្យមានការជ្រះស្រឡះក្នុងការងារសហប្រតិបត្តិការគ្នាក្នុងការកែតម្រង់ប្រទេសជាតិទៅមុខទៀតខ្ញុំថាគណៈបកនីមួយៗត្រូវតែរកវិធីដោះស្រាយមិនអាចទុកឲ្យក្រមសកម្មជនឬថ្នាក់ដឹកនាំគណៈបកមួយនៅឈឺចាប់នៅរងភាពអយុត្តិធម៌ហើយយើងបានយើងថាហ្នឹងវាចប់ហើយយើងនឹងសប្បាយហើយយើងស្រស់ស្រួលគ្នាហើយវាមិនអាចទេកាលណាមានន័យថាស្រស់ស្រួលគ្នាចប់សប្បាយទាំងអស់គ្នាក៏តែរឿងរ៉ាវទាំងអស់ត្រូវដោះឲ្យចប់ទាំងអស់គ្នាប៉ុន្តែគណៈខ្ញុំយល់ឃើញថារឿងធំជាងគេដែលគណៈបកថ្នាក់ដឹកនាំគណៈបកទាំងពីរគាត់ផ្ដោតលើកែតម្រង់ច្បាប់បោះឆ្នោតនិងកោជបសិនហើយខ្ញុំជឿថានៅពេលដែលចប់ការកែតម្រង់ហើយនឹងការកោជបនិងការបោះឆ្នោតនឹងគឺតាមផែនការរបស់គណៈថ្នាក់ដឹកនាំគណៈបកទាំងពីរថាឲ្យហើយមុនចូលឆ្នាំខ្មែរនឹងគឺថាចូលឆ្នាំខ្មែរគឺមានកោជបថ្មីនិងច្បាប់បោះឆ្នោតថ្មីអញ្ចឹងហើយក៏ខ្ញុំសង្ឃឹមថានឹងមានសេរីភាពរបស់ដែលសកម្មជនទាំងអស់ដែលជាប់ដោយសារនយោបាយនឹងផងដែរជាការសង្ឃឹមរបស់ខ្ញុំទេជាការសង្ឃឹមរបស់ខ្ញុំប្រមាណ%ដែរអានោះខ្ញុំគិតថាបើសិនណាជាយើងគិតទៅវាត្រូវតែ 100% យើងថាយើងស្រស់ស្រួលគ្នាបាទយើងថាយើងស្រស់ស្រួលគ្នាហើយបើសិនណាជាអត់ដោះស្រាយបញ្ហាការជិះចាប់អយុត្តិធម៌របស់អ្នកដឹកនាំគណៈបកទេមានន័យថាវាមិនទាន់មានស្រស់ស្រួលគ្នាបាទដូច្នេះមានន័យថាទាំងអស់គ្នាឯកភាពថាស្រស់ស្រួលគ្នាហើយមែនគឺតើតែដោះស្រាយបញ្ហាទាំងអស់គឺចប់មែនបាទដូច្នេះមានន័យថាអ្វីដែលលោកមេឃសវណ្ណរាធ្លាប់ថ្លែងពីក្នុងគុកមកថាការដែលចាប់ខ្លួនគាត់នឹងគឺចាប់ដើម្បីជាចំណាប់ខ្មាំងនយោបាយដើម្បីយកធ្វើជាបខំឲ្យគណៈបកសង្គ្រោះជាតិនឹងចរចាគ្នាឲ្យត្រូវអំពីរឿងការបង្កើតច្បាប់ប្រមាណតាក់ទងនឹងការបោះឆ្នោតតាក់ទងនឹងការបង្កើតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអីហ្នឹងមិនត្រូវពីព្រោះថានៅពេលដែលរៀបចំចប់អស់ហើយហ្នឹងក៏ស្រាប់តែមានមានសង្ឃឹម 100% តែម្ដងថាគេនឹងដោះលែងគាត់ដូច្នេះលោកមេឃសវណ្ណរាជាចំណាប់ខ្មាំងសម្រាប់ឲ្យការចរចាបខំឲ្យមានការចរចាមិនមែនទេមិនមែនរឿងហ្នឹងទេហ្នឹងនិយាយហ្នឹងគឺថាយើងត្រូវគិតថារឿងលោកចាប់លោកមេឃសវណ្ណរារឿងចាប់សកម្មជនដទៃទៀតវាចាប់ហោហើយមកប៉ុន្តែការចរចាក៏ចរចាហោហើយដែរប៉ុន្តែគ្រាន់តែខ្ញុំសង្ឃឹមក្តីសង្ឃឹមរបស់ខ្ញុំកាលណាការចរចាត្រូវគ្នាហើយខ្ញុំជឿថាគ្នាដឹកនាំគណៈបកទាំងពីរនេះច្បាស់ជាចង់ឲ្យមានភាពស្ងប់ស្ងាត់ហើយណាអត់ចង់ឲ្យមានការបន្ទុះស្រាយគ្នាអត់ចង់ឲ្យមានការមិនទុកចិត្តគ្នាតទៀតអញ្ចឹងហើយគេត្រូវនឹងដោះស្រាយបញ្ហាធំដែលដូចជាបញ្ហាការចាប់កម្មជនហ្នឹងនេះជាការសង្ឃឹមរបស់ខ្ញុំខ្ញុំគិតថាដើម្បីឲ្យស្ងប់ស្ងាត់ទៅតអញ្ចឹងបានហៅថាស្ងប់ស្ងាត់ដល់ខាងបានហៅថាស្រស់ស្រួលបើសិនជាអត់ដោះស្រាយហ្នឹងទេវាមិនដូចជាស្រស់តែមួយជាអត់ស្រស់មួយជារៀងណាស្រស់ស្រួលគឺថាស្រស់ស្រួលទាំងអស់កុំឲ្យមានស្រាប់តែមេរបស់យើងនឹងទៅព្រមព្រៀងអស់ហើយស្រាប់តែកូនចៅនៅជាប់គុកដដែលហ្នឹងមិននិយាយថាអត់ទាន់មានការស្រស់ស្រួលគ្នាពេញលេញទេបាទអរគុណអាដាមឥឡូវខ្ញុំសូមសួរសភាពរបស់លោកមេឃសវណ្ណរាបន្តិចចុះនៅពេលដែលអាដាមបានទៅជួបដល់ក្នុងមន្ទីរឃុំឃាំងរួចទៅហើយអ្វីត្បិតតែគាត់បានទៅនិយាយបន្តិចដែរនៅពេលដែលគាត់មកស្ដាប់ការកាត់សម្រាប់ចុងក្រោយរបស់តុលាការកំពូលពីថ្ងៃ11នេះប៉ុន្តែអាដាមបានទៅជួបផ្ទាល់តើអារម្មណ៍គាត់យ៉ាងណាឆន្ទៈគាត់បែបណាដែរស្ថានភាពគាត់បែបណាដែរពេលនេះបាទទីមួយខ្ញុំពិនិត្យខាងក្រៅគឺសុខភាពគាត់ល្អហើយខ្ញុំសួរគាត់ទៀតគាត់ថាល្អអត់មានបញ្ហាអីហូបចុកអីក៏អត់មានបញ្ហាអីដែរទី2អារម្មណ៍របស់គាត់ថាកុំបាច់យករឿងគាត់យកទៅថាដោយសារគាត់ជាប់គុកយើងទៅបន្ទន់អិរិយាបថអីមិនមែនទេគឺគាត់ថាគាត់នៅតែរក្សាគោលចំហដដែលហើយគាត់មានជំនឿជឿជាក់ថានឹងមានការដោះស្រាយនយោបាយដើម្បីឲ្យគាត់មានសេរីភាពនេះជាការសង្ឃឹមរបស់គាត់នេះគាត់មានសម្ពាធអីទេគាត់ថាគាត់មានសង្ឃឹម
ហើយខ្ញុំឃើញសុខភាពក៏ល្អអារម្មណ៍គាត់ក៏ល្អកាន់តែថាធម្មតាទេគាត់ឃើញខ្ញុំអញ្ចឹងទៅធ្លាប់ធ្វើការជាមួយគ្នាគាត់អោបគាត់រឹតគាត់យំបន្តិចហ្នឹងផ្លែតទេហ្នឹងប៉ុន្តែហើយគាត់សប្បាយចិត្តវិញតែវារំភើបដូចតែរំជួយចិត្តតែមួយផ្លែតទេបាទប៉ុន្តែអារម្មណ៍គាត់ល្អសុខភាពគាត់ល្អបាទអរគុណអាដាមឥឡូវខ្ញុំសូមសួររឿងថ្មីមួយទៀតខ្ញុំបានទទួលកម្មវិធីដែលអាដាមនឹងអញ្ជើញមកសហរដ្ឋអាមេរិកនេះនៅស្អែកនេះអាដាមកម្មវិធីមកសហរដ្ឋអាមេរិកនេះមានគោលបំណងអីខ្លះបាទកម្មវិធីនេះខ្ញុំបានគ្រោងទុកយូរយារណាស់ហើយខ្ញុំបំរុងតែនឹងទៅដែរប៉ុន្តែដោយសារខ្ញុំជាប់ការងារពីរឿងចរចាពីរឿងកែតម្រង់ការបោះឆ្នោតអីហ្នឹងដូចជាបានធ្វើកន្លងមកក្រុមការងារមិនទាន់ដល់ទីបញ្ចប់ហើយចំពេលឥឡូវនេះចៃដន្យអីគឺខាងអភិបាលក្រុងឡូវែលហ្នឹងគាត់បានមកទស្សនកិច្ចស្រុកខ្មែរហើយគាត់បានមកជួបខ្ញុំហើយពេលជួបខ្ញុំហើយគាត់បានសំណេះសំណាលជាមួយខ្ញុំច្រើនហើយគាត់ទៅវិញគាត់ថាមានប្រជាពលរដ្ឋនៅក្នុងទីក្រុងរបស់គាត់ជាច្រើនគឺចង់ជួបខ្ញុំហើយអញ្ចឹងហើយសូមហើយគាត់ក៏ចង់ឲ្យខ្ញុំហ្នឹងទៅជួបជាមួយនឹងប្រជាពលរដ្ឋគាត់ជួបនឹងគាត់នៅទីក្រុងឡូវែលផងនេះជារឿងមួយដែលខ្ញុំបានទទួលទី2ខ្ញុំត្រូវទៅទីក្រុង Washington DC ដើម្បីជួបជាមួយនឹងខាងរដ្ឋាភិបាលអាមេរិកខាងព្រឹទ្ធសភាសមាជិកព្រឹទ្ធសភាមួយចំនួនរដ្ឋសភាមួយចំនួនហើយនឹងអង្គការសង្គមស៊ីវិលហើយក្រៅពីនោះក៏ខ្ញុំនឹងជួបសហគមន៍ខ្មែរដែលជាពិសេសអ្នកដែលធ្លាប់គ្រប់គ្រងគណៈបកសង្គ្រោះជាតិនោះគឺតឹងតាមមើលផ្លូវថាយើងចរចានយោបាយយ៉ាងម៉េចហើយគេខំជួយគណៈបកសង្គ្រោះជាតិឥឡូវដល់ស្ថានភាពដល់ប៉ុណ្ណឹងហើយគួរទៅនិយាយឲ្យគេដឹងយើងមិនអាចត្រូវលាក់លៀមអីគេទេព្រោះគេជួយយើងអញ្ចឹងហើយមកខ្ញុំត្រូវតែប្រាប់គេថាស្អីដែលយើងបានស្អីយើងមិនបានស្អីដែលយើងមិនទាន់បានបាទអាដាមអរគុណអញ្ចឹងក្រោយពីអាដាមបានជួបអ្នកមុខអ្នកការនៅរដ្ឋធានី Washington បានជួបអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយយើងនឹងមានកិច្ចសម្ភាសន៍មួយជាមួយគ្នានៅវិទ្យុអាស៊ីសេរីមិនអញ្ចឹងអាដាមណាបាទគម្រោងខ្ញុំអាចទៅ Washington DC នឹងអាចជួបបានបាទអញ្ចឹងអរគុណនឹងជួបគ្នានៅ Washington ពេលឆាប់ៗនេះបាទសុខសប្បាយអាដាមសូមជម្រាបលាបាទអរគុណបាទជម្រាបលាអរគុណបាទលោកនាងជាទីមេត្រីប្រធាននិងអនុប្រធានសភាគណៈកម្មាធិការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាមកពីគណៈបកកាន់អំណាចនិងពីគណៈបកប្រឆាំងបង្ហាញភាពមិនចុះសម្រុងគ្នាម្ដងទៀតហើយនៅថ្ងៃប្រហោះនេះលោកជាមយាបដែលជាប្រធានគណៈកម្មាធិការបានធ្វើសន្និសីទកាសែតការពីអគ្គលេខាធិការដ្ឋានរបស់សភាអំពីការប្រើប្រាស់ថវិការបស់សភាថាគ្មានអំពើពុករលួយហើយលោកសុនឆៃអនុប្រធានគណៈកម្មការនេះវិញដែលជាអនុប្រធានរបស់លោកជាមយាបតែម្ដងហ្នឹងស្នើឲ្យមានការស៊ើបអង្កេតការប្រើប្រាស់ថវិការបស់សភាលោកថាការប្រើប្រាស់ថវិកាកន្លងមកហ្នឹងមានភាពមិនប្រក្រតីបាទយើងបកគលនីតិនេះទៅលោកពីនហ្សាការីយ៉ាដែលលោកបានតាមដានសាច់រឿងនេះគាត់បានសម្ភាសលោកជាមយាបគាត់បានសម្ភាសលោកសុនឆៃវិញដើម្បីឲ្យគាត់រាយការណ៍ជូនលោកអ្នកស្ដាប់បាទជំរាបសួរហ្សាការីយ៉ាតើលោកជាមយាបមានប្រតិកម្មយ៉ាងណាដែរចំពោះពាក្យសម្ដីរបស់លោកសុនឆៃនេះបាទសូមអញ្ជើញបាទជំរាបសួរលោកជនច័ន្ទបតបាទដូចលោកកម្មតខាដែលជាអនុប្រធានទីរដ្ឋសភានិងជាប្រធានគណៈបកប្រជាជាតិបានរៀបរាប់ពីខាងដើមមិញហើយថាគណៈបកទាំងពីរបានបញ្ចប់នៃការពាក់មុខយៈដាក់គ្នាហើយធ្វើការជាមួយគ្នាទោះបីជាយ៉ាងណាក៏ដោយយើងឃើញថាគណៈបកទាំងពីរនេះបានបែងចែកគណៈកម្មការទាំង10នៅក្នុងសភាហើយបើយើងមើលគណៈកម្មការទាំង10នេះវិញឃើញតែគណៈកម្មការទី2នេះទេដូចជាមិនទាន់រលាយចូលគ្នាទាំងស្រុងនោះទេហើយមកទល់ពេលនេះឃើញគណៈកម្មការរវាងប្រធានដែលជាកោតាមកពីខាងគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកបណ្ឌិតរដ្ឋជាមយាបនឹងគឺមានប្រតិកម្មយ៉ាងខ្លាំងទៅចំពោះលោកសុនឆៃនៅថ្ងៃនេះបានធ្វើសន្និសីទបដិសេធភ្លាមថាចំពោះការបញ្ចេញរបាយការណ៍របស់លោកសុនឆៃតាក់ទងនឹងភាពមិនប្រក្រតីការប្រើប្រាស់ថវិកានៅក្នុងសភានឹងគឺមិនមែនជាការពិតទេលោកជាមយាបបានស្នើឲ្យប្រធានសភានឹង
ណែនាំអប់រំលោកសុនឆៃដែលថាលោកបានធ្វើការខុសពីបទបញ្ជានីតិវិធីរបស់សភានោះដែលផ្ដល់ព័ត៌មានឲ្យអ្នកកាសែតដែលគ្មានការពិតសូមកាត់លោកហ្សាការីយ៉ាបន្តិចសិនពីព្រោះម្សិលមិញដូចបកកែកាត់គេណាថ្ងៃនេះកាត់វិញម្ដងលោកសុនឆៃគាត់ដែលនិយាយអំពីលើកឡើងអំពីការប្រើប្រាស់ថវិកាមិនមានប្រក្រតីហ្នឹងគឺស្អីខ្លះទៅលោកបានឯកសារនឹងនៅឬមួយក៏នឹងធ្វើសេចក្តីរាយការណ៍ជូនលោកអ្នកស្ដាប់នៅពេលក្រោយបើមានឥឡូវហ្នឹងអាចប្រាប់បានខ្លះទេស្អីខ្លះទៅបាទចំណុចសំខាន់ដែលលោកសុនឆៃបានលើកឡើងហ្នឹងគឺថាការប្រើប្រាស់ថវិកាឆ្នាំ2014ទាក់ទងនឹងការប្រើប្រាស់ថវិកាលើសេវាកម្មហ្នឹងគឺសភាហ្នឹងបានចំណាយអស់ជាង$11 លានសហរដ្ឋអាមេរិកហើយដូចជាការធ្វើទង់ជាតិអីហ្នឹងគឺអស់ប្រមាណជា$30,000លោកថាហើយនឹងការទិញម៉ាស៊ីនព្រីនហើយនឹងមានការពាក់ព័ន្ធទៅនឹងការដាក់បកពួកមន្ត្រីកូនចៅរបស់ខ្លួននៅក្នុងអគ្គលេខាធិការដ្ឋានរបស់សភាអីចឹងទៅដើមសូមកាត់លោកហ្សាការីយ៉ាទៀតស្ដាប់ទៅដូចរឿងចាស់ដដែលខ្ញុំធ្លាប់ឮគាត់បញ្ចេញរបាយការណ៍នឹងម្ដងហើយតាបាទរបាយការណ៍នេះលោកសុនដូចជារឿងចាស់ដដែលលោកសុនឆៃក៏បានស្នើឲ្យអង្គភាពប្រឆាំងពើពុករលួយកន្លងមកហ្នឹងត្រូវពិនិត្យដែរក៏ប៉ុន្តែទិសដៅរបស់លោកសុនឆៃនៅពេលនេះគឺលោកចង់ឲ្យសភាហ្នឹងឬក៏អគ្គលេខាធិការដ្ឋានសភានឹងបញ្ចេញរបាយការណ៍ទាំងអស់ហ្នឹងមកបើសិនជាមិនមានភាពប្រក្រតីទាក់ទងនឹងការចាយវាយនោះទេក៏ប៉ុន្តែលោកអាហាងថាមកទល់ពេលនេះគឺខាងអគ្គលេខាធិការដ្ឋានសភាគ្រាន់តែសន្យាជាមួយគាត់ថាស្នើសុំទៅប្រធានសភាថានឹងបញ្ចេញរបាយការណ៍នឹងជូនក៏ប៉ុន្តែមិនទាន់បានបញ្ចេញនោះទេបាទដូច្នេះមានន័យថាលោកសុនឆៃគ្រាន់តែតាមដានសាច់រឿងដែលគាត់បានលើកពីមុនមកហើយអត់ទាន់មានការដោះស្រាយគាត់ទាមទារធ្វើយ៉ាងណាដើម្បីឲ្យមានការដោះស្រាយមានការពិនិត្យមើលឡើងវិញមិនចឹងណាបាទបញ្ហាហ្នឹងលោកជាមយាបបានឆ្លើយតបវិញថារបាយការណ៍ទាំងអស់ហ្នឹងគឺខាងសភាបានបញ្ជូនទៅលោកសុនឆៃហើយក៏ប៉ុន្តែលោកសុនឆៃអះអាងបែបនេះគឺចង់ចំណេញតែគណៈបកនយោបាយរបស់គាត់ក៏ប៉ុន្តែលោកសុនឆៃបានបដិសេធថាមកទល់ពេលនេះលោកមិនទាន់បានទទួលរបាយការណ៍ទៅតងចំណាយនោះទេបាទអរគុណដែលចូលលោកបានជួបលោកសុនឆៃវិញបន្ទាប់ពីលោកជាមយាបចោទថាគាត់ធ្វើការមិនត្រូវតាមនីតិវិធីហ្នឹងលោកសុនឆៃឆ្លើយវិញយ៉ាងម៉េចដែរបាទលោកសុនឆៃគាត់ឆ្លើយយ៉ាងខ្លីថាគាត់មិនព្រួយបារម្ភចំពោះបញ្ហាហ្នឹងទេអ្វីដែលលោកបានធ្វើការនេះគឺបំពេញកាតព្វកិច្ចរបស់បំពេញភារកិច្ចនៅក្នុងនាមជាអនុប្រធានទី2របស់សភាគឺប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុនិងធនាគារនិងសវនកម្មនោះហើយលោកបញ្ជាក់ថាលោកឲ្យលោកជាមយាបបង្ហាញមកថាតើបទបញ្ជាកន្លែងណាដែលថាលោកធ្វើខុសពីនីតិវិធីនោះបាទហើយបាទសូមជឿបាទហើយបញ្ហាមួយទៀតលោកលើកឡើងថាបើសិនជាមិនមានបញ្ហានឹងទេហេតុអីបានជារបាយការណ៍ទាំងអស់មិនបញ្ចេញឲ្យគាត់ឲ្យឃើញតែម្ដងហើយបញ្ហាហ្នឹងអ្នកកាសែតក៏បានសួរច្រើនដែរទៅលោកជាមយាបថាគឺបានផ្ដល់ជូនហើយមិនអាចចែកជូនសាធារណជនក៏អ្នកកាសែតបានទេហើយលោកសន្យាថានឹងស្នើទៅប្រធានសភាដើម្បីផ្ដល់ជូននៅរបាយការណ៍សវនកម្មឬក៏ហៅថារបាយការណ៍ប្រើប្រាស់ថវិកាឆ្នាំ2014នោះទន្ទឹមនឹងនេះលោកជាមយាបបានឲ្យដឹងពីដំណឹងថ្មីទៀតដែរថាគម្រោងថវិកាឆ្នាំ2015ដែលមានប្រមាណជាង$40 លានសហរដ្ឋអាមេរិកហ្នឹងគឺសភាក៏គ្រោងនឹងទិញឡានចំនួនជាង10គ្រឿងជូនដល់ប្រធានហើយនឹងអនុប្រធានរបស់សភាដែរដូចជាឡានស៊េរី Lexus Series ឆ្នាំ2015ហ្នឹង3គ្រឿងជូនប្រធានអនុប្រធានទី1និងប្រធានទី2ហើយជូនប្រធានគណៈកម្មការទាំង10គឺម្នាក់1គ្រឿងគឺ Mark Land Cruiser ហើយនឹងគាត់មិនទាន់ច្បាស់ទេថា Mark Pick Up ហ្នឹង2ឬ3គ្រឿងទៀតជូនអគ្គលេខាធិការដ្ឋានសភានោះបាទហើយអនុប្រធានគណៈកម្មការអត់បានទេដោយលោកសុនឆៃអីនោះអត់បានទេអនុប្រធានបានតែប្រធានគណៈកម្មការទាំង10ទេបាទអញ្ចឹងបានគេដណ្ដើមគ្នាធ្វើប្រធានបាទអរគុណលោកហ្សាការីយ៉ាអរគុណប៉ុណ្ណឹងសូមជម្រាបលាបាទអរគុណច្រើនបាទលោកនាងជាទីមេត្រីតកតងទៅនឹងគណៈបកនេះដែរថ្ងៃនេះប្រធានគណៈបកហ៊ុនស៊ិនប៉ិចគឺសម្ដេចក្រមព្រះនរោត្តម រណរិទ្ធអំពាវនាវដល់សមាជិកគណៈបកនេះឲ្យរួបរวมគ្នាដើម្បីដោះស្រាយបញ្ហាជាតិហើយមិនត្រូវបង្កើតបកពួកនិយមនៅក្នុងគណៈបកនេះទេបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីបាទការអំពាវនាវរបស់សម្ដេចក្រមព្រះនរោត្តម រណរិទ្ធគឺធ្វើឡើងនៅក្នុងសមាជវិសាមញ្ញដើម្បីអនុម័តលក្ខន្តិកៈថ្មីនៃគណៈបកហ៊ុនស៊ិនប៉ិចនៅព្រឹកថ្ងៃទី12មីនាចេះរួបរวมគ្នាតែឈ្មោះមួយហើយខ្ញុំសូមការអនុញ្ញាតឲ្យហើយតែអ្នកណាមានបកពួកនិយមខ្ញុំសូមដេញចេញពីគណៈបកហ៊ុនស៊ិនប៉ិចលក្ខន្តិកៈថ្មីដែលមាន18ចម្ពោះនិង60ប្រការដែលចែងលម្អិតតាំងពីឈ្មោះនិងរូបសញ្ញាគណៈបក
គោលបំណងនិងគោលការណ៍សមាជិកភាពនិងសកម្មភាពបកត្រូវបានសមាជិកចូលរួមប្រមាណ 1000 នាក់រួមគ្នាអនុម័តជាឯកច្ឆន្ទទន្ទឹមគ្នានេះដែរគណៈបកហ៊ុនស៊ិនពេជ្រក៏បានតែងតាំងអនុប្រធានគណៈបកថ្មី4រូបបន្ថែមលើអនុប្រធានទី1គឺព្រះរាជបុត្រីអរុណរស្មីនិងអនុប្រធានទី2លោកញៀកប៊ុនឆៃអនុប្រធានទាំង4រូបគឺទី1លោកប៉ៅប៊ុនស្ឬទី2លោកយូហុកគ្រីទី3លោកនុតសុខុមនិងទី4លោកញៀបប៊ុនចិនសម្ដេចក្រមព្រះមានព្រះបន្ទូលថាព្រះអង្គនិងសមាជិកាទាំងអស់សច្ចាថានឹងរួបរวมគ្នាស្ដារគណៈបកនេះឡើងវិញហើយយកជ័យជំនះឲ្យបាននៅលំដាប់ទី2នៅពេលបោះឆ្នោតលើកក្រោយចុងក្រោយបងអស់សង្ឃឹមថាយើងទាំងអស់គ្នាបង្ហាញឲ្យឃើញថាយ៉ាងតិចបំផុតឆ្នាំ2017និងឆ្នាំ2018ខាងមុខនេះគណៈបករាជានិយមហ៊ុនស៊ិនពេជ្រជាស្នាប្រព័ន្ធរបស់សម្ដេចតាទូតរបស់យើងទទួលចំណាត់ណាក់យ៉ាងតិចបំផុតក៏លេខ2ដែរព្រះអង្គមានព្រះបន្ទូលទៀតថាការដែលព្រះអង្គមកដឹកនាំគណៈបកហ៊ុនស៊ិនពេជ្រគឺមិនមែនដើម្បីបំបែកអ្នកប្រជាធិបតេយ្យទេគឺដើម្បីបង្រួបបង្រួមអ្នករាជានិយមនិងសីហនុនិយមព្រះអង្គបន្តថាដើម្បីឲ្យមានជ័យជំនះគឺសកម្មជនត្រូវប្រមូលអ្នករាជានិយមនិងសីហនុនិយមនៅតាមមូលដ្ឋានឲ្យបានច្រើនគណៈបកហ៊ុនស៊ិនពេជ្រក៏បានផ្លាស់ប្ដូររូបសញ្ញាគណៈបកថ្មីរបស់ខ្លួនដោយសម្រេចដករូបវាមានឯករាជ្យចេញហើយដាក់ផ្កាទេសជំនួសវិញដែលសម្ដេចក្រមព្រះនរោត្តមរណរដ្ឋពន្យល់ថាជាតំណាងឲ្យភោគផលខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នៅថ្ងៃទី12ខែមីនានេះបញ្ចេញរបាយការណ៍ស្ដីពីការរំលោភសិទ្ធិការងារក្នុងវិស័យឧស្សាហកម្មកាត់ដេរនៅកម្ពុជាអង្គការ Human Rights Watch មើលឃើញថាការរំលោភសិទ្ធិកម្មករដោយថៅកែរោងចក្រនៅមានលក្ខណៈធ្ងន់ធ្ងរចំណែករដ្ឋាភិបាលវិញក៏មិនទាន់បានចាត់វិធានការពេញលេញដើម្បីការពារសិទ្ធិនិងផលប្រយោជន៍របស់កម្មករនៅឡើយទេបាទលោកយាងសុជាមេតាមានសេចក្តីរាយការណ៍អំពីរឿងនេះរបាយការណ៍ដែល Human Rights Watch បញ្ចេញឲ្យដឹងជាសាធារណៈនៅពេលនេះមានចំណងជើងថាធ្វើការកាន់តែលឿនឬដើរចេញរបាយការណ៍ជាភាសាអង់គ្លេសកម្រាស់ប្រមាណ140ទំព័រនេះត្រូវបាននាយករងប្រចាំតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson និងមន្ត្រីស្រាវជ្រាវជាន់ខ្ពស់សិទ្ធិនារីអង្គការ Human Rights Watch អ្នកស្រី Aruna Kashyap ជាអ្នកធ្វើសន្និសីទកាសែតប្រកាសផ្សព្វផ្សាយរបាយការណ៍សិក្សាធ្វើឡើងចន្លោះពីខែតុលាឆ្នាំ2013ដល់ខែកុម្ភៈឆ្នាំ2015និងបានធ្វើការសម្ភាសទៅលើមនុស្សប្រមាណ340នាក់ដែលក្នុងនោះភាគច្រើនជាកម្មកររោងចក្រកាត់ដេរបង្ហាញថាការរំលោភសិទ្ធិការងារនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរនៅកម្ពុជាបានកើនឡើងទាំងក្នុងរោងចក្រមានទិសដៅនាំចេញនិងក្នុងរោងចក្រម៉ៅការរំលោភសិទ្ធិការងារទាំងនោះរួមមានការធ្វើការបន្ថែមម៉ោងដោយបង្ខំការសងសឹកប្រឆាំងនឹងអ្នកមិនព្រមធ្វើការបន្ថែមម៉ោងកង្វះពេលវេលាសម្រាប់ចន្លោះម៉ោងធ្វើការបដិសេធមិនឲ្យឈប់សម្រាកពេលឈឺការប្រើប្រាស់មនុស្សមិនគ្រប់អាយុឲ្យធ្វើការប្រើប្រាស់យុទ្ធសាស្ត្របំបែកសហជីពដើម្បីទប់ទល់ជាមួយសហជីពឯករាជ្យការរើសអើងចំពោះកម្មការិនីមានផ្ទៃពោះការធ្វើទុកបុកម្នេញផ្លូវភេទនិងការបដិសេធអត្ថប្រយោជន៍ក្នុងពេលមាតុភាពជាដើមចំពោះការរំលោភសិទ្ធិការងារកម្មករនេះរបាយការណ៍សិក្សាដែលបានសម្ភាសកម្មករមកពីរោងចក្រជាង70នៅក្នុងទីក្រុងភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺកំពង់ចាមនិងព្រៃវែងលើកឡើងថារដ្ឋាភិបាលកម្ពុជាមានកាតព្វកិច្ចក្នុងការធានាការគោរពសិទ្ធិរបស់កម្មករនិងធានាថានៅពេលដែលមានការរំលោភបំពានកើតឡើងបញ្ហារបស់ពួកគេត្រូវទទួលបានការដោះស្រាយ Human Rights Watch លើកឡើងបន្តថាក្នុងឆ្នាំ2014ក្រសួងការងារបានបង្កើតក្រុមអធិការកិច្ចការងារចម្រុះដើម្បីធ្វើអធិការកិច្ចឬត្រួតពិនិត្យទៅលើដំណើរការនៅតាមបណ្ដារោងចក្រនានាតែទោះជាយ៉ាងណាក៏ដោយអង្គការមួយនេះក៏សម្គាល់ថាអធិការដ្ឋានការងារកម្ពុជានៅតែគ្មានប្រសិទ្ធភាពនិងត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តអំពើពុករលួយជាច្រើនទាក់ទងបញ្ហាពុករលួយនេះថ្លែងនៅក្នុងសន្និសីទកាសែតនាមជ្ឈមណ្ឌលវប្បធម៌កម្ពុជាអាល្លឺម៉ង់ក្នុងទីក្រុងភ្នំពេញនាយករងប្រចាំតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាបញ្ហាគឺនៅត្រង់ក្រសួងការងារមិនបានបំពេញការងាររបស់ខ្លួនក្នុងការជំរុញឲ្យរោងចក្រអនុវត្តច្បាប់ការងារកម្ពុជាឲ្យបានពេញលេញលោកថាការខកខាននេះគឺដោយសារមានការប្រតិបត្តិប្រព័ន្ធស្រោមសម្បត្តិ យើងមានអ្នកអធិការកិច្ចរាប់ពាន់ចន្លោះពីឆ្នាំ2011ដល់2013ប៉ុន្តែមានរោងចក្រចំនួន10ប៉ុណ្ណោះដែលត្រូវរកឃើញថាមានកំហុសហើយថាវិន័យវាមើលទៅមិនគ្រប់គ្រាន់ឡើយដែលធ្វើឲ្យយើងចោទសួរខ្លួនឯងអំពីការងាររបស់ក្រសួងការងារដើម្បីជំរុញឲ្យអនុវត្តច្បាប់ការងារនៅកម្ពុជា
ពួកគេបន្តយកលេសអំពីកង្វះសមត្ថភាពឬថាគ្មានអ្នកត្រួតពិនិត្យគ្រប់គ្រាន់ខ្ញុំគិតថាវាជាបញ្ហាមួយហើយប៉ុន្តែបញ្ហាសំខាន់គឺរដ្ឋាភិបាលខ្វះការយកចិត្តទុកដាក់ក្នុងការចាត់វិធានការប្រឆាំងនឹងរោងចក្រដែលរំលោភសិទ្ធិកម្មករវាងាយស្រួលសម្រាប់ក្រសួងការងារក្នុងការយកលុយជាងការជំរុញការអនុវត្តច្បាប់ការងារលោក Phil Robertson ក៏សង្ឃឹមដែរថារបាយការណ៍របស់ Human Rights Watch នេះនឹងដាស់រដ្ឋាភិបាលឲ្យភ្ញាក់ឡើងដើម្បីដោះស្រាយបញ្ហារំលោភសិទ្ធិកម្មករចំណែកប្រធានសម្ព័ន្ធសហជីពចលនាកម្មករលោកប៉ៅស៊ីណាដែលចូលរួមស្ដាប់សន្និសីទកាសែតដែរនោះមានប្រសាសន៍ថារបាយការណ៍របស់ Human Rights Watch ជារបាយការណ៍ច្បាស់លាស់ហើយថាបញ្ហាដែលលើកឡើងក្នុងរបាយការណ៍គឺដូចទៅនឹងអ្វីដែលសហជីពកំពុងជួបប្រទះស្រដៀងទៅនឹងលោក Phil Robertson លោកប៉ៅស៊ីណាយល់ថាអំពើពុករលួយគឺជាកត្តាដែលបង្អាក់ដល់ការជំរុញការអនុវត្តច្បាប់ការងារនៅកម្ពុជាយ៉ាងណាក៏ដោយ Human Rights Watch បញ្ជាក់ថាការទទួលខុសត្រូវចម្បងដើម្បីកែលម្អលក្ខខណ្ឌការងារនៅក្នុងរោងចក្រកាត់ដេរកម្ពុជាគឺនៅតែជាការងាររបស់រដ្ឋាភិបាលខ្ញុំយេសុជាមេតាវັດឈូអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីមន្ត្រីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលសិទ្ធិមនុស្សបានស្នើកិច្ចសហប្រតិបត្តិការពីរដ្ឋាភិបាលកម្ពុជាដើម្បីជួយសង្គ្រោះក្រុមម៉ុងតាញ៉ាដែលបន្តលាក់ខ្លួនក្នុងព្រៃនៅខេត្តរតនគិរីជាបន្ទាន់បាទកាលពីខែកុម្ភៈក្រុមអាជ្ញាធរខេត្តរតនគិរីបដិសេធមិនសហការជាមួយនឹងក្រុមអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនោះទេពេលដែលក្រុមនេះចុះទៅស្វែងរកជនភៀសខ្លួនទាំងនោះនៅខេត្តរតនគិរីបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកស្រីវ៉ាន់ហៀលីអះអាងយ៉ាងដូចនេះតាមរយៈសារអេឡិចត្រូនិកកាលពីរសៀលថ្ងៃទី11ខែមីនាតំណាងជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សរូបនេះបញ្ជាក់ថាតម្រូវការបន្ទាន់មួយគឺដំណោះស្រាយឆាប់រហ័សទាក់ទិនបញ្ហាម៉ុងតាញ៉ាទាំងអស់កំពុងរស់នៅក្នុងព្រៃកាន់តែយូរដែលធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងលោកស្រីបន្តថាការិយាល័យសិទ្ធិមនុស្សនិងការិយាល័យជនភៀសខ្លួននៃឧត្តមស្នងការអង្គការសហប្រជាជាតិកំពុងតែសកម្មក្នុងការបន្តពិភាក្សាជាមួយអាជ្ញាធរពាក់ព័ន្ធឆ្ពោះទៅបញ្ចប់កិច្ចការនេះតាមដែលអាចធ្វើទៅបានកាលពីចុងខែកុម្ភៈប៉ូលីសខេត្តរតនគិរីបានចាប់ជនម៉ុងតាញ៉ា36នាក់ក្នុងចំណោមម៉ុងតាញ៉ា49នាក់កំពុងលាក់ខ្លួនក្នុងព្រៃបញ្ជូនទៅឲ្យអាជ្ញាធរវៀតណាមក្នុងស្រុកដាកើចំណែកម៉ុងតាញ៉ា13នាក់នៅសេសសល់ពីការចាប់ខ្លួនត្រូវបានអ្នកភូមិខ្មែរបន្តជួយលាក់បំពួននិងផ្ដល់ស្បៀងអាហារតិចតួចសម្រាប់ពួកគេជនជាតិដើមភាគតិចចរាយខ្មែរសូមមិនឲ្យបញ្ចេញឈ្មោះមានប្រសាសន៍បញ្ជាក់ថាជនភៀសខ្លួនទាំង13នាក់ដែលនៅសេសសល់រស់នៅដោយភ័យខ្លាចជំរកលាក់ខ្លួនរបស់ពួកគេមិនមានសុវត្ថិភាពដោយឡែកពួកគេស្ថិតក្នុងសភាពខ្វះស្បៀងអាហាររាល់ថ្ងៃនិងប្រឈមទៅនឹងបញ្ហាសុខភាពនៅក្នុងព្រៃខ្ញុំទៅផ្ទាល់បងប៉ុន្តែខ្ញុំសនំពោចង់ខាងអង្គការ UNCR យើងtậpស្រាយជាមួយរដ្ឋាភិបាលឡើងបានចាប់មកជួយគាត់សង្គ្រោះគាត់ចេញទៅព្រៃបានគាត់នៅយូរនៅនេះវាសុខភាពទេអញ្ចឹងណាវាខ្វះខាតច្រើនជាងអាហារខ្ញុំអស់កន្លែងលាក់ផងដែរវិទ្យុអស៊ីសេរីនៅថ្ងៃទី12ខែមីនាមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រសូមអធិប្បាយបញ្ហានេះបានទេយ៉ាងណាប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតអង្គការលីកាដូលោកអំសំអាតចាត់ទុកការសង្គ្រោះម៉ុងតាញ៉ាក្នុងព្រៃគឺជាកាតព្វកិច្ចរបស់រាជរដ្ឋាភិបាលកម្ពុជាខណៈពួកម៉ុងតាញ៉ារត់ភៀសខ្លួនដើម្បីសុំសិទ្ធិជ្រកកោនដោយសារពួកគេអាងថារងការគៀបសង្កត់បំបិទសេរីភាពឬធ្វើទុកបុកម្នេញផ្នែកនយោបាយលោកថាការចាប់បញ្ជូនអ្នកសុំសិទ្ធិជ្រកកោនទៅប្រទេសដើមរបស់អ្នកភៀសខ្លួនគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបើជនទាំងឡាយណាដែលគាត់មានការរងធ្វើទុកបុកម្នេញដែលមិនអាចរស់នៅប្រទេសដើមរបស់គាត់បានហើយគាត់ស្វែងរកជ្រកកោនប្រទេសទី3ដើម្បីសន្តិសុខសុវត្ថិភាពក្នុងការរស់នៅអានឹងត្រូវអនុវត្តទៅតាមអនុសញ្ញានៃជនភៀសខ្លួនយើងមិនអាចយកច្បាប់បន្តមកវិញក៏អនុវត្តទេបើមិនជាអនុវត្តច្បាប់បន្តមកវិញគឺយើងមិនបានគិតគូរអំពីសិទ្ធិនិងអំពីសមត្ថភាពរបស់ពួកគាត់ទេបាទរបាយការណ៍អង្គការរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនគិរីដឹងថាយ៉ាងហោចណាស់ម៉ុងតាញ៉ាចំនួន4នាក់ក្នុងចំណោម36នាក់ត្រូវគេសង្ស័យថាកំពុងជាប់ពន្ធនាគារបន្ទាប់ពីប៉ូលីសខេត្តរតនគិរីចាប់បញ្ជូនពួកគេទៅឲ្យអាជ្ញាធរវៀតណាមវិញខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីអាស៊ីសេរីលោកនាងអ្នកស្ដាប់ជាទីមេត្រីសមត្ថកិច្ចខេត្តសៀមរាបកំពុងពិនិត្យកន្ទុយបារីប្រមាណ500ការុងដែលគេដឹកពីបរទេសមកចាក់ទុកចោលនៅក្នុងខេត្តនេះតើកន្ទុយបារីទាំងនោះត្រូវគេនាំចូលពីប្រទេសណាហើយវានឹងប៉ះពាល់យ៉ាងណាខ្លះដល់បរិស្ថាននិងសុខភាពមនុស្ស
លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀត បាទលោកនាងជាទីមេត្រីប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនអះអាងថាសកម្មភាពចាក់ដីចូលសមុទ្ររំលោភយកដីមាត់ឆ្នេរធ្វើកម្មសិទ្ធិបានបន្តកើតមានឡើងនៅខេត្តព្រះសីហនុបញ្ហានេះថ្នាក់ដឹកនាំខេត្តព្រះសីហនុបានបញ្ជាក់ថាគ្មានសកម្មភាពចាក់ដីចូលសមុទ្ររំលោភយកដីឆ្នេរនោះទេក៏ប៉ុន្តែសកម្មភាពទាំងនោះគឺជាការអភិវឌ្ឍកំពង់ផែខេត្តព្រះសីហនុឲ្យបានធំទូលាយបាទពីខេត្តព្រះសីហនុសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកដែនអយុធ្យាប្រជាពលរដ្ឋនិងមន្ត្រីអង្គការឃ្លាំមើលការអភិវឌ្ឍសង្គមខេត្តព្រះសីហនុនៅតែបន្តរិះគន់សកម្មភាពដឹកដីចាក់រំលោភយកឆ្នេរសមុទ្រខេត្តនេះថានៅតែបន្តកើតមានអនាធិបតេយ្យនិងគ្មានអាជ្ញាធរហាមឃាត់ប្រជាពលរដ្ឋមានលំនៅឋាននៅខេត្តព្រះសីហនុបានអះអាងថារាល់ថ្ងៃនេះសកម្មភាពរបស់រថយន្តដឹកដីចាក់ចូលសមុទ្រនៅម្ដុំទំនប់រលកឬក៏ក្បែរកំពង់ផែស្វាយយ៉ាត់ក្រុងព្រះសីហនុបានស្នើថ្នាក់ដឹកនាំខេត្តនេះនិងផ្នែកពាក់ព័ន្ធឆ្លើយបំភ្លឺជុំវិញសកម្មភាពដឹកដីចាក់ចូលសមុទ្រនាតំបន់ទំនប់រលកឲ្យបានត្រឹមត្រូវនិងជៀសវាងការខុបខិតរំលោភយកដីសមុទ្រនាខេត្តព្រះសីហនុជាបន្តទៀតបញ្ហានេះដែរមន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តព្រះសីហនុលោកប៊ួននរិទ្ធបានទទួលស្គាល់ថាកន្លងមកពិតជាមានករណីរថយន្តដឹកដីចាក់ចូលសមុទ្រនៅតាមតំបន់ខ្លះនៃខេត្តព្រះសីហនុពិតមែនលោកបន្តថាបញ្ហានេះថ្នាក់ដឹកនាំខេត្តព្រះសីហនុគួរពិនិត្យតាមដាននិងមានវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពឆ្លើយតបកង្វល់ពលរដ្ឋឬក៏មន្ត្រីសង្គមស៊ីវិលមួយចំនួនលោកលូកំឈុនអគ្គនាយកកំពង់ផែស្វាយយ៉ាត់ក្រុងព្រះសីហនុមានប្រសាសន៍ថារាល់សកម្មភាពចាក់ដីចូលទៅក្នុងសមុទ្រនៅមូលដ្ឋាននេះគឺជាគម្រោងអភិវឌ្ឍឬក៏ការពង្រីកចំណតកំពង់ផែក្រុងព្រះសីហនុឲ្យបានទូលំទូលាយនាថ្ងៃអនាគតជាងនេះលោកថាក៏ដើម្បីទប់ស្កាត់រាល់សកម្មភាពរំលោភយកដីសមុទ្រឬក៏ដីក្នុងបរិវេណកំពង់ផែក្រុងព្រះសីហនុពីសំណាក់បុគ្គលមួយចំនួនដែលប៉ុនប៉ងរំលោភយកដីមាត់សមុទ្រឬក៏ដីនៅជុំវិញបរិវេណកំពង់ផែក្រុងព្រះសីហនុធ្វើជាកម្មសិទ្ធិនាថ្ងៃអនាគតហើយប្រជាជនទៅអត់ទេអត់គិតថាប្រយោជន៍ជាតិតែមនុស្សខ្លះខូចម្នាក់អីចឹងមកធ្វើការចឹងតែលោកទៅចាក់នឹងគ្រាន់តែដើម្បីធ្វើលបងបាំងវាកុំឲ្យអាចទៅរីកបានទៀតមកទៅទៀតដើម្បីត្រៀមកន្លែងនេះអភិវឌ្ឍថាយើងបន្តទៀតបញ្ហានេះដែរលោកហេងសំអានអភិបាលរងខេត្តព្រះសីហនុមានប្រសាសន៍ថាសកម្មភាពចាក់ដីចូលសមុទ្រនៅតំបន់ទំនប់រលកគឺដើម្បីអភិវឌ្ឍកំពង់ផែស្វាយយ៉ាត់ក្រុងព្រះសីហនុនិងមានការទទួលស្គាល់ពីអាជ្ញាធរខេត្តនេះឬក៏មានការអនុញ្ញាតពីរដ្ឋាភិបាលលោកបញ្ជាក់ថាដីនៅម្ដុំកំពង់ផែក្រុងព្រះសីហនុឬក៏នៅម្ដុំតំបន់ទំនប់រលកដែលមានសកម្មភាពចាក់ដីក្នុងប៉ុន្មានថ្ងៃមកនេះគឺស្ថិតក្នុងគម្រោងអភិវឌ្ឍកំពង់ផែស្វាយយ៉ាត់ក្រុងព្រះសីហនុដើម្បីការពារជនខុសរំលោភបំពានបន្តយកដីអភិវឌ្ឍតំបន់ផែហ្នឹងកំពង់ផែបានសុំគោលការណ៍ចាក់ទំនប់រទឹង30បណ្ដោយ250ម៉ែត្រដើម្បីទុកការពារកុំឲ្យគាត់រំលោភបំពានចូលម្ដងទីទៀតព្រោះតែកំពង់ផែគេគម្រោងធ្វើគោលការណ៍អភិវឌ្ឍនៅឆ្នាំ2020ខាងមុខនេះពង្រីកធំហ្មងដើម្បីទទួលចំណេញចម្រុះចឹងការធ្វើរបស់កំពង់ផែហ្នឹងគឺធ្វើតំបន់ក្នុងអនុក្រឹត្យអភិវឌ្ឍផែរបស់ទេមិនមែនចាក់ដីក្នុងតំបន់ឆ្នេរទេតែទិនបញ្ហានេះលោកឈិតសខុនអភិបាលខេត្តព្រះសីហនុបានអះអាងថានឹងមិនអនុញ្ញាតឲ្យមានសកម្មភាពចាក់រំលោភយកដីតំបន់ឆ្នេរខេត្តព្រះសីហនុនៅក្នុងអាណត្តិដឹកនាំរបស់លោកទៀតទេនេះមិនមែនជាលើកទី1ឡើយដែលថ្នាក់ដឹកនាំខេត្តព្រះសីហនុបានព្រមានចាត់វិធានការតាមផ្លូវច្បាប់បែបនេះប៉ុន្តែសកម្មភាពជាក់ស្ដែងនៅតែបន្តកើតមានដដែលហើយបញ្ហានេះជាក្តីបារម្ភរបស់ប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធដទៃទៀតដែលយុទ្ធជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុបាទលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអាជ្ញាធរខេត្តសៀមរាបកំពុងត្រួតពិនិត្យកន្ទុយបារី10តោនដែលគេដឹកពីបរទេសមកចាក់ចោលនៅក្នុងខេត្តទេសចរមួយនេះទស្សនៈរបស់ពលរដ្ឋនិស្សិតនិងមន្ត្រីសង្គមស៊ីវិលជុំវិញការថែរក្សាតំបន់អារ៉ៃខេត្តកោះកុងនេតិស្ត្រីខ្មែរប្រចាំសប្តាហ៍ស្ដីអំពីអង្គការសហប្រជាជាតិអំពីវិនិយោគឲ្យរដ្ឋាភិបាលចាប់ផ្ដើមសកម្មភាពថ្មីជំរុញសមភាព Gender ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដា
ณะกรรมการចម្រុះខេត្តសៀមរាបបានសម្រេចយកផ្ទាំងផ្លាស្ទិកធំៗទៅរុំស្រោបកន្ទុយបារីប្រមាណ500ការុងដែលគេដឹកពីបរទេសមកផ្ញើទុកចោលនៅក្នុងភូមិត្រាំនៀកសង្កាត់ស្លកក្រាមក្រុងសៀមរាបប្រតិបត្តិការនេះធ្វើឡើងនៅបន្ទាប់ពីគណៈកម្មការចម្រុះមានអាជ្ញាធរខេត្តមន្ត្រីមន្ទីរបរិស្ថាននិងមន្ទីរកសិកម្មរកឃើញថាកន្ទុយបារីទាំងនោះអាចមានជាតិពុលដែលភាយចេញមកក្រៅធ្វើឲ្យមនុស្សមានអាការៈឈឺក្បាលលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍អាជ្ញាធរខេត្តសៀមរាបកំពុងស្រាវជ្រាវរកប្រភពនិងព័ត៌មានឲ្យបានច្រើនថែមទៀតពាក់ព័ន្ធនឹងការនាំកន្ទុយបារីពីបរទេសក្រោមរូបភាពជាជីកសិកម្មមកដាក់ទុកចោលនៅក្នុងទីក្រុងដែលជាតំបន់ទេសចរមួយនេះការស្រាវជ្រាវបានធ្វើឡើងពីថ្ងៃជាប់គ្នាមកនេះចាប់តាំងតែពីប្រជាពលរដ្ឋម្ចាស់ផ្ទះនៅភូមិត្រាំនៀកសង្កាត់ស្លក្រាមបានប្រាប់ថាមានក្រញោមនិងកន្ទុយបារីដែលគេច្រកក្នុងការុងចំនួន500ផ្ញើទុកនៅផ្ទះរបស់គាត់រយៈពេល3ខែមកហើយមិនឃើញក្រុមហ៊ុនមកដឹកយកទៅវិញអភិបាលរងខេត្តសៀមរាបទទួលបន្ទុកផ្នែកកសិកម្មគឺលោកគឹមឆៃហៀងលោកមានប្រសាសន៍ថាកាលពីថ្ងៃទី10ខែមីនាកន្លងទៅគណៈកម្មការចម្រុះបានចុះទៅពិនិត្យមើលដល់កន្លែងដាក់កន្ទុយបារីនោះថ្មីត្បិតតែមានការច្រកក្នុងការុងហើយមានស្លាកសញ្ញាជាជីកសិកម្មក៏ប៉ុន្តែក្លិនថ្នាំជក់បានភាយចេញអាក្រក់លោកគឹមឆៃហៀងបញ្ជាក់ថាបន្ទាប់ពីត្រួតពិនិត្យរួចមកអាជ្ញាធរបានហាមឃាត់ការដឹកជញ្ជូនវត្ថុទាំងនោះចេញពីកន្លែងស្តុកជាបណ្ដោះអាសន្នទី2គឺបានយកសំណាក់ខ្លះនៃវត្ថុនោះបញ្ជូនទៅពិនិត្យដើម្បីឲ្យប្រកាសថាតើវាមានសារធាតុអ្វីខ្លះអភិបាលរងដដែលមានប្រសាសន៍ទៀតថាអាជ្ញាធរបានជួបជាមួយនឹងម្ចាស់ឡានដែលស៊ីឈ្នួលដឹកវត្ថុទាំងនោះដើម្បីបន្តស្រាវជ្រាវរកអ្នកពាក់ព័ន្ធនឹងការនាំចូលវត្ថុទាំងនោះការសន្និដ្ឋានរបស់ក្រុមការងារយើងគឺថាជាជីខ្លាំងខ្លាយគ្រាន់តែមានការលាយកន្ទុយបារីកន្ទុយស្នោប្រមាណពី10ទៅ 15% ក្នុងមួយបាវហើយក្រុមការងារក៏បន្តស្រាវជ្រាវរកអ្នកដែលពាក់ព័ន្ធដើម្បីយើងដឹងព័ត៌មាននឹងច្បាស់ហើយយើងចាត់វិធានការតាមច្បាប់គឺយើងមានច្បាប់2ច្បាប់កសិកម្មនិងច្បាប់បរិស្ថាននិងដែលជាច្បាប់គោលសម្រាប់ការអនុវត្តនៅកន្លែងស្តុកវត្ថុនោះអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីបានពិនិត្យឃើញមានកន្ទុយបារីជាច្រើនប្រភេទដែលគេលាយជាមួយក្រញោមផេះនិងអង្កាមហើយច្រកទៅក្នុងការុងដោយមានបិទស្លាកសញ្ញាជាអក្សរនៃប្រទេសអ៊ុយក្រែនកន្ទុយបារីដែលច្រកក្នុងការុងចំនួន500នោះបានភាយក្លិនពិបាកទ្រាំនិងធ្វើឲ្យឈឺក្បាលម្ចាស់ផ្ទះដែលទទួលបញ្ញើកន្ទុយបារីនោះលោកជាបញ្ញាមានប្រសាសន៍ថាគេបានយកមកផ្ញើទុកនៅក្នុងដីឡូរបស់លោកចំនួន3ខែមកហើយដោយប្រាប់ថាជាជីកសិកម្មលោកជាបញ្ញាឲ្យដឹងទៀតថាកាលពីដំបូងមិត្តភ័ក្តិរបស់លោកម្នាក់ដែលជាអ្នកបើកឡានដឹកទំនិញបានសុំផ្ញើទុកវត្ថុនោះដោយប្រាប់ថាតែ3ថ្ងៃប៉ុណ្ណោះពីព្រោះក្រុមហ៊ុនដែលជាម្ចាស់មិនមានកន្លែងដាក់ក៏ប៉ុន្តែលោកចាំបាត់មិនឃើញមានក្រុមហ៊ុនណាមកយកវិញទើបដាច់ចិត្តឲ្យការុងនោះមើលហើយដឹងថាជាកន្ទុយបារីថាជីហើយក្រុមហ៊ុនវានឹងគេដាក់ជីធម្មជាតិសញ្ញាកន្ទុយបារីចឹងហ្មងតើវាសុំក្លិនហើយមើលបានដឹងមានជីធម្មជាតិវាអាចនឹងប៉ះពាល់សុខភាពហ្មងពុលហ្មងដល់ចិត្តបានហ្មងខ្ញុំបានប្រាប់ទៅខាងម្ចាស់ឡានគេដឹកជីហ្នឹងម្ចាស់ឡានគេក៏តាក់ទងអាជ្ញាធរបណ្ដោយហ្មងទៅបុរសឈ្មោះប៊ុនសែនសុនគឺជាម្ចាស់ឡានដែលស៊ីឈ្នួលដឹកជញ្ជូនកន្ទុយបារីនោះឲ្យដឹងថាតាំងតែពីថ្ងៃទី25ខែធ្នូឆ្នាំ2014មានអ្នកម៉ៅការ2នាក់ដែលលោកពុំធ្លាប់ស្គាល់បានតាក់ទងតាមទូរស័ព្ទមកជួលឡានរបស់លោកទៅដឹកវត្ថុទាំងនោះក្នុងតម្លៃ$700សហរដ្ឋអាមេរិកលោកសានស៊ុនបញ្ជាក់ទៀតថាកាលនោះលោកបានប្រើកម្មករឲ្យបើកឡានទៅខេត្តត្បូងឃ្មុំម្ដុំច្រកព្រំដែនខ្មែរវៀតណាមកណ្ដោលជ្រុំហើយដឹកយកវត្ថុទាំងនោះពីផ្ទះមួយនៅក្នុងដីខ្មែរគាត់បានដឹកវត្ថុទាំងនោះទម្ងន់សរុបចំនួន30តោនប៉ុន្តែបានទម្លាក់នៅស្រុកអន្លង់វែងខេត្តរតនមានជ័យខ្លះនិងផ្ញើទុកក្នុងក្រុងសៀមរាបខ្លះក៏ប៉ុន្តែរហូតមកដល់ពេលនេះអ្នកជួលឡានដឹកនោះបានបាត់មុខព្រមទាំងមិនទាន់ឲ្យឈ្នួលថ្លៃដឹកផងគាត់តម្លាក់នៅព្រៃស្អាតហ្នឹងអស់20តោនដល់10តោនទៀតគាត់ថាអត់មានកន្លែងតម្លាក់ទេគាត់ទូខ្ញុំថានៅសៀមរាបមានកន្លែងណាតម្លាក់ផ្ញើទុកមួយថ្ងៃពីរថ្ងៃអត់ខ្ញុំថាផ្ញើផ្ទះមកផ្ទះខ្ញុំមួយថ្ងៃពីរថ្ងៃហ្នឹងឲ្យគេ4-10រៀលចាយទៅហើយពីរថ្ងៃទៅបងយកជីទៅចុះឲ្យគាត់ថាយល់ព្រមគាត់ក៏ជិះម៉ូតូទៅមួយទឹកក៏ទៅបាត់ទៅអាថ្លៃឈ្នួលឡានឲ្យខ្ញុំទាំងថ្លៃកម្មករតម្លាក់ហ្នឹងក៏អត់ទាន់ឃើញឲ្យទៅពេលជួគាត់ថាជីគាត់នៅនឹងឯងមិនភ័យទេចាំគាត់យកជីចាំគាត់ឲ្យលុយដល់ខ្ញុំជឿតែសង្ស័យគឺបាត់យូរទេទៅចូលក៏
មិនលើកអីក៏មិនលើកផ្លូវជួលឡានក៏មិនឲ្យខ្ញុំរាយការណ៍ទៅព្រះសមាជិកទេបងការស្រាវជ្រាវឲ្យដឹងថាក្រញោមនឹងកន្ទុយបារីចំនួន10តោនដែលទុកនៅខេត្តសៀមរាបនោះគឺនាំចូលដោយក្រុមហ៊ុនមួយឈ្មោះប៉ែនលឹម Trading ក្នុងរូបភាពជាជីកសិកម្មធម្មជាតិកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2014ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញលិខិតអនុញ្ញាតឲ្យក្រុមហ៊ុនប៉ែនលឹមនាំចូលជីកសិកម្មប្រភេទនេះចំនួន80តោនក៏ប៉ុន្តែកាលពីថ្ងៃទី10ខែមីនាឆ្នាំ2015កន្លងទៅក្រសួងកសិកម្មបានប្រកាសនិរាករលិខិតនាំចូលជីនោះវិញបន្ទាប់ពីដឹងថាជាកន្ទុយបារីក្រសួងកសិកម្មបានបញ្ជាឲ្យមន្ទីរកសិកម្មខេត្តសៀមរាបប្រមូលយកកន្ទុយបារីទាំងនោះមកគ្រប់គ្រងដើម្បីនឹងចាត់វិធានការតាមផ្លូវច្បាប់ប្រធានមន្ត្រីបរិស្ថានខេត្តសៀមរាបលោកភួងលីណាមានប្រសាសន៍ថាគេនៅមិនទាន់ដឹងច្បាស់ថាតើក្រុងដែលច្រកផេះមានលេខកន្ទុយបារីចំនួន10តោននោះវាមានសារធាតុអ្វីខ្លះហើយតើវាអាចគំរាមកំហែងដល់បរិស្ថានឬក៏យ៉ាងណាទេយើងកំពុងធ្វើការសង្កេតថាតើក្រុមហ៊ុនដែលគាត់នាំចូលមកហ្នឹងមានការខ្វែងបន្លំឬក៏យ៉ាងម៉េចហើយផលប៉ះពាល់យ៉ាងម៉េចហ្នឹងក៏យើងកំពុងតែយកទៅពិសោធន៍ដែរអ្នកជំនាញផ្នែកជីកសិកម្មរបស់អង្គការក្រៅរដ្ឋាភិបាលអះអាងថាគេមិនដែលឃើញប្រទេសណាមួយយកកន្ទុយបារីទៅធ្វើជាជីកសិកម្មទេប្រធានមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាសេដាលោកបណ្ឌិតយ៉ងសង្គកុមារមានប្រសាសន៍ថាគ្មានអ្នកណាអាចយកកន្ទុយបារីទៅធ្វើជាជីកសិកម្មបានទេពីព្រោះសារធាតុគីមីនៃកន្ទុយបារីនោះបើទោះជាកប់ក្រោមដីក៏ត្រូវប្រើពេលពី10ទៅ15ឆ្នាំទើបរលាយប្រទេសគេប្រយ័ត្នណាគេអត់ឲ្យយកកន្ទុយបារីនឹងចោលទៅដាក់ក្នុងដីក្នុងទឹកទេអញ្ចឹងខ្ញុំយល់ថាបើយើងយកកន្ទុយបារីមកស្រុកខ្មែរយកមកធ្វើជាងឬយើងយកមកបំផ្លាញខ្លួនឯងលោកបណ្ឌិតយ៉ងសង្គកុមារពន្យល់ថាកន្ទុយបារីកាលណាចូលទៅក្នុងទឹកគឺមានប្រតិកម្មហើយបំលែងចេញជាសារធាតុលោហៈមួយចំនួនទៀតដូចជាសំណនិងអាស៊ីតដែលបង្កើតឲ្យមានជាតិពុលក្នុងទឹកហើយជ្រាបចូលទៅក្នុងខ្លួនត្រីនៅកម្ពុជាគឺប្រជាពលរដ្ឋជាច្រើនចូលចិត្តបរិភោគត្រីដូច្នេះបើមានជាតិពុលរបស់បារីនៅក្នុងខ្លួនត្រីនោះគឺនឹងធ្វើឲ្យប៉ះពាល់សុខភាពយ៉ាងខ្លាំងខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបលោកនាងជាទីមេត្រីនិស្សិតមន្ត្រីរាជការប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនជំរុញឲ្យរដ្ឋាភិបាលអភិរក្សឬអភិវឌ្ឍតំបន់នានានៅតំបន់អរ៉ែងឲ្យក្លាយទៅជាតំបន់ការពារទេសចរធម្មជាតិសម្រាប់បម្រើផលប្រយោជន៍ដល់វិស័យទេសចរជំនួសការសាងសង់ទំនប់វារីអគ្គិសនីនាថ្ងៃអនាគតការជំរុញនេះធ្វើឡើងបន្ទាប់ពីពួកគេបានចូលទៅដល់តំបន់អរ៉ែងដើម្បីសិក្សាស្រាវជ្រាវនិងឃ្លាំមើលតំបន់នេះក្រោយពីរដ្ឋាភិបាលបានបណ្ដេញសកម្មជនការពារបរិស្ថានធនធានធម្មជាតិលោក Alejandro Gonzalez Davidson ចេញពីកម្ពុជាកាលពីចុងខែកុម្ភៈឆ្នាំ2015ពីខេត្តកោះកុងលោកដែនរតជារាយការណ៍បន្ទាប់ពីបានបញ្ចប់ទស្សនកិច្ចសិក្សា3ថ្ងៃដើម្បីពិនិត្យនិងឃ្លាំមើលធនធានធម្មជាតិនៅតំបន់អរ៉ែងរួមមានស្ទឹងឆាយអរ៉ែងស្ទឹងឆាយតាហ៊ីងភ្នំរេងកង្កែបធ្នូបារាននៅតំបន់ទឹកជ្រោះធ្លាក់ជាច្រើនកន្លែងទៀតនៅខេត្តកោះកុងរួចមកក្រុមនិស្សិតពលរដ្ឋមន្ត្រីរាជការនិងសង្គមស៊ីវិលមួយចំនួនបានបង្ហាញឆន្ទៈមិនចង់ឲ្យរដ្ឋាភិបាលអភិវឌ្ឍតំបន់នេះជាទំនប់វារីអគ្គិសនីទេប៉ុន្តែចង់ឲ្យអភិវឌ្ឍคล้ายទៅជាតំបន់ទេសចរធម្មជាតិជំនួសវិញប្រដេជគុណរដ្ឋសវណ្ណគង់នៅវត្តប្រាសាទរាជាសំរោងខេត្តឧត្តរមានជ័យដែលបាននិមន្តទៅដល់ទីតាំងមួយចំនួននៅតំបន់អរ៉ែងកាលពីថ្ងៃទី7ខែមីនាមានធរណីកាពេញចិត្តចំពោះទេសភាពទាំងឡាយនៅតំបន់អរ៉ែងព្រះអង្គមានធរណីកាបន្តថាធនធានធម្មជាតិមានដូចជាទឹកជ្រោះធ្លាក់ពីលើភ្នំទេសភាពទឹកស្ទឹងអរ៉ែងព្រៃព្រឹក្សាសត្វព្រៃរាប់សិបប្រភេទនិងទេសភាពមើលពីលើកំពូលភ្នំជាដើមគឺមានសោភ័ណភាពស្រស់ត្រកាលបំផុតព្រះអង្គបានបិណ្ឌបាតទៅប្រមុខដឹកនាំរដ្ឋាភិបាលឲ្យជួយថែរក្សានិងអភិវឌ្ឍតំបន់អរ៉ែងឲ្យក្លាយទៅជាតំបន់ទេសចរធម្មជាតិសម្រាប់បម្រើដល់វិស័យទេសចរនាថ្ងៃអនាគតព្រោះថាទីតាំងតំបន់នេះមានសក្តានុពលដល់វិស័យទេសចរជាច្រើនកន្លែងយើងគាត់សង្កល់ឃើញថាសត្វជិតផុតពូជមានដូចជាដំរីក្រពើហើយនឹងកម្ពុជាម៉ាអីផ្សេងៗទៀតហ្នឹងគឺយើងគិតថានេះគឺជាចំណាប់អារម្មណ៍ដ៏ខ្លាំងបំផុតរបស់អាត្មាគឺព្រៃធម្មជាតិនិងសត្វដែលកំពុងតែខ្វះនៅលើពិភពលោកផងដែរស្រដៀងគ្នាដែរកញ្ញាហួយជាបុគ្គលិកបម្រើការឲ្យក្រុមហ៊ុនមួយនៅរាជធានីភ្នំពេញដែលបានធ្វើដំណើរក្នុងចម្ងាយផ្លូវរាប់រយគីឡូម៉ែត្រដើម្បីទៅទស្សនាតំបន់អរ៉ែងចុងសប្តាហ៍កន្លងទៅនេះក៏បានចាប់អារម្មណ៍ពីធនធានធម្មជាតិដ៏ស្រស់បំព្រងនៅតំបន់អរ៉ែងមានដូចជាទឹកស្ទឹងព្រៃភ្នំនិងសត្វព្រៃជាដើម
ចង់ឲ្យមានប្រជាពលរដ្ឋនៅទីនេះចាប់ដើមមករស់នៅកសាងជីវភាពនៅទីនេះបន្តទៀតដើម្បីឲ្យគាត់ថាឲ្យសង្គមគាត់ថាកន្លែងនេះចាប់ដើមមានប្រជាពលរដ្ឋរស់នៅបានល្អចាគ្រួសារនីមួយៗគឺចាប់ដើមគាត់ថាចូលចិត្តធម្មជាតិនៅទីនេះហើយគាត់ថាមិនចង់ចាក់ចេញពីកន្លែងនេះទេខ្ញុំគាត់ថានេះក៏អាចចូលរួមមួយដែលថាប្រឆាំងនឹងការបង្កើតនៅទំនប់វារីអគ្គិសនីនៅទីនេះដែរដំណាងសហគមន៍ជនជាតិជងនៅតំបន់អរ៉ៃលោកវ៉ែនវ៉នបានឲ្យដឹងនៅថ្ងៃទី7ខែមីនាថានៅដើមខែនេះយ៉ាងហោចមានមន្ត្រីសង្គមស៊ីវិលសិស្សនិស្សិតមន្ត្រីរាជការនិងប្រជាពលរដ្ឋមានចំនួនជិត100នាក់បានទៅដល់ឃុំជំនាប់ក្នុងតំបន់អរ៉ៃលោកថាវត្តមានរបស់ភ្ញៀវទេសចរទាំងនោះគឺដើម្បីសិក្សាស្រាវជ្រាវឬក៏ចង់ឃើញទេសភាពនានានៃតំបន់ស្ទឹងអរ៉ៃមានដូចជាស្ព្រៃឈើសត្វព្រៃនិងធ្វើដំណើរឡើងលើកំពូលភ្នំដើម្បីទស្សនាទេសភាពជាដើមលោកវ៉ែនវ៉នបញ្ជាក់ថានៅក្រៅស្ថាបនិកចលនាមេដាធម្មជាតិលោកអាលិចត្រូវបានរដ្ឋាភិបាលបណ្តេញចេញពីកម្ពុជាកាលពីចុងខែកុម្ភៈរួចមកឃើញមានវត្តមានភ្ញៀវទេសចរទាំងក្មេងចាស់បានចុះទៅតំបន់អរ៉ៃជាប់មិនដាច់ឬយ៉ាងហោចណាស់ក្នុងមួយសប្តាហ៍មានមនុស្សចំនួន50នាក់បានទៅដល់តំបន់អរ៉ៃដោយគ្នាការលើកឡើងនេះដែរអ្នកស្រីភិនសុភីជនជាតិដើមជងមានលំនៅឋាននៅភូមិឫស្សីឃុំជំនាប់ក៏មិនចង់ឲ្យភូមិឋានធ្លាប់រស់នៅសុខសាន្តពីដូនតាប៉ុន្តែត្រូវផ្នែកពាក់ព័ន្ធបណ្តេញចេញដោយហេតុផលណាមួយទេនាថ្ងៃអនាគតស្ត្រីរូបនេះថ្លែងថាកន្លងមកក្រុមអ្នកភូមិធ្លាប់បានធ្វើពិធីស្បត់ត្រូវតែរួបរวมគ្នាដើម្បីថែរក្សាព្រៃឬមូលដ្ឋានរបស់ខ្លួនកុំឲ្យបាត់បង់ពួកយើងទៅបន់ស្រន់អ្នកតាបើសិនតែមានអ្នកណាក្បត់មិនព្រមការពារតំបន់ខ្លួនឯងជួលជាមួយអ្នកដទៃជាមួយក្រុមហ៊ុនសូមឲ្យឃើញឲ្យតាមនឹងដល់អញ្ចឹង2ខែក្រោយចាត់មានអ្នកភូមិយើងហ្នឹងព្រមព្រៀងទៅខាងជាមួយក្រុមហ៊ុនចិនអញ្ចឹងបានទឹកក្តៅវាស្រូចលឺតាំងពីអង្គធ្នងហូតដល់កគូតហើយមួយខ្លះហ្នឹងឈឺទាក់ទិនបញ្ហានេះដែរប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីឲ្យដឹងថាក្រុមនិស្សិតជំនាញអេកូទេសចរមានសមាជិកប្រមាណជិត10នាក់បានចុះសិក្សាស្រាវជ្រាវពីសក្តានុពលទេសចរនៅតំបន់អរ៉ៃជាបន្តបន្ទាប់នៅក្នុងខែកុម្ភៈនិងខែមីនាទោះបីតំបន់អរ៉ៃជាតំបន់នៅដាច់ស្រយាលពីទីប្រជុំជនគ្មានសេវាទូរស័ព្ទផ្លូវក៏ពិបាកធ្វើដំណើរក៏ប៉ុន្តែតំបន់ព្រៃភ្នំឬធនធានធម្មជាតិនៅទីនោះគឺជាឋានសួគ៌ធម្មជាតិដ៏ស្រស់ត្រកាលមានសត្វកម្ររាប់សិបប្រភេទមានទឹកជ្រោះទឹកស្ទឹងមានទឹកថ្លាឆ្លោះនិងមានតំបន់ធម្មជាតិផ្ដល់សក្តានុពលទេសចរសរុបប្រមាណ30កន្លែងផ្សេងទៀតហើយទៅយើងបានដើរគ្រប់តំបន់អស់នៅក្នុងអរ៉ៃនៅក្នុងវាមានទឹកធ្លាក់3កន្លែងគេហៅឆៃតាហ៊ីងឆៃតាប៉ាងឆៃយ៉ងដែលមានកម្ពស់ពី200ម៉ែត្រ100ម៉ែត្រនិង70ម៉ែត្រហើយវាស្អាតមែនទែនហើយនឹងមានកន្លែងទឹកធ្លាក់ឆាយលេងស្អាតចំនួន5-6កន្លែងមានក្នុងកពើក្នុងស្រល់កន្លែងដាក់សាកសពបុរាណរបស់វគ្គបរោះខ្មែរហើយមានមរិញកាបជាដើមហ្នឹងគឺសុទ្ធតែជាតំបន់ស្អាតយើងបានផលិតជាខ្សែវីដេអូមួយការស្រាវជ្រាវពីសក្តានុពលអេកូទេសចរដើម្បីបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរបានឃើញអញ្ចឹងតំបន់អរ៉ៃគឺអស្ចារ្យទាក់ទងដំណើរទស្សនកិច្ចជាក្រុមទៅកាន់តំបន់អរ៉ៃនេះដែរលោកព្រាបកុលប្រធានអង្គការដំឡាភិបកម្ពុជាក៏បានដឹកនាំមនុស្សមួយក្រុមមានគ្នាប្រមាណ40នាក់ធ្វើដំណើរទៅកាន់តំបន់អរ៉ៃរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែមីនាលោកព្រាបកុលបញ្ជាក់ថាបន្ទាប់ពីវិលពីតំបន់អរ៉ៃវិញក្រុមលោកក៏នឹងពិនិត្យថាតើអាចធ្វើអ្វីបានខ្លះដើម្បីចូលរួមចំណែកលើកកម្ពស់អភិបាលកិច្ចល្អឬក៏ជួយថែរក្សាធនធានព្រៃឈើឬក៏ធនធានធម្មជាតិមាននៅសេសសល់នៅតំបន់អរ៉ៃយើងឃើញមានដើមឈើគ្រប់ប្រភេទបាទមានប្រភេទតូចប្រភេទមធ្យមមានធំខ្លាំងហ្នឹងគឺឈរអោបប្រហែលជា6-7នាក់អីណាបាទបានជុំហើយដើមឈើទាំងអស់ហ្នឹងយើងគិតថាជាឈើដែលប្រណិតហើយជាឈើដែលមានតម្លៃជាសម្បត្តិធម្មជាតិព្រៃឈើដែលមាននៅក្នុងតំបន់អរ៉ៃនេះនៅក្នុងភ្នំម្រេចកង្កែបក្នុងដំណើរទស្សនកិច្ច3ថ្ងៃទៅតំបន់អរ៉ៃលោកព្រាបកុលរកឃើញថាប្រជាពលរដ្ឋក្នុងសហគមន៍និងប្រជាពលរដ្ឋដែលបានចូលទៅទស្សនាតំបន់អរ៉ៃគឺមិនពេញចិត្តផែនការអភិវឌ្ឍទំនប់វារីអគ្គិសនីរបស់រដ្ឋាភិបាលនៅតំបន់នោះទេត្រង់ចំណុចនេះលោកព្រាបកុលបន្ថែមថាក្រុមលោកក៏នឹងស្នើទៅរដ្ឋាភិបាលឲ្យសិក្សាស្រាវជ្រាវឬក៏ពិនិត្យពីផលប៉ះពាល់ប្រកបដោយតម្លាភាពដោយមានការចូលរួមពីប្រជាពលរដ្ឋក្នុងសហគមន៍និងអង្គការសង្គមស៊ីវិលឯករាជ្យនានាមុននឹងមានការអភិវឌ្ឍតំបន់អរ៉ៃសម្រាប់វិស័យផ្សេងៗនាថ្ងៃអនាគតយ៉ាងណាក៏ដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកុម្ភៈបានប្រកាសជាសាធារណៈថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អរ៉ៃនឹងមិនកើតមានទេនៅក្នុងអាណត្តិទី5នេះលោកអះអាងថាគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីនៅតំបន់អរ៉ៃដ៏ចម្រូងចម្រាសមួយនេះត្រូវរងចាំការសិក្សាបន្ថែមឲ្យបានត្រឹមត្រូវជាមុនសិនជាងនេះលោកហ៊ុនសែនក៏បានប្រមានប្រើសភាវុធទំនើបដើម្បីកំទេចក្រុមអ្នកប្រឆាំងនៅតំបន់អរ៉ៃក្នុងន័យថាមានបំណងបង្កើតតំបន់អបគមនៅតំបន់នោះថែមទៀត
ទូជាបែបនេះក្តីស្ថាបនិកចលនាមេដាធម្មជាតិលោក Alejandro Gonzalez Division នៅមុនពេលរូបលោកត្រូវសមត្ថកិច្ចបណ្តេញចេញពីកម្ពុជាបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុអាស៊ីសេរីថារដ្ឋាភិបាលហាក់លំអៀងទៅរកគម្រោងអភិវឌ្ឍន៍នារីអគ្គិសនីអ្វីដែលសំខាន់ជាងគេអ្វីដែលយុវជននិងប្រជាជនខ្មែរទាំងអង្គការផងទាំងអង្គការសង្គមស៊ីវិលផងត្រូវតែយល់គឺមុននឹងយើងធ្វើការងារដែលមានប្រសិទ្ធភាពទាល់តែយើងបំបត្តិភាពភ័យខ្លាចពីក្នុងខ្លួនយើងមិនអាចខ្លាចគេបានទេកុំខ្លាចបានតែមិនអាចឈប់បានទេតែបន្តទៅមុខទៀតពួកគេមានអាវុធតែមួយគត់ទេគឺគម្រាមកំហែងតំបន់អរ៉ៃស្ថិតក្នុងតំបន់ព្រៃការពារភ្នំក្រវាញភាគកណ្ដាលដែលជាព្រៃក្រាស់ហើយធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍តំបន់ព្រៃស្ដុកនេះមានទំហំ 460,000 ហិកតាលាតសន្ធឹងកាត់ឃុំចំនួន3ក្នុងស្រុកថ្មបាំងខេត្តកោះកុងតំបន់នេះជាជំរករស់នៅសុខសាន្តរបស់ក្រុមជនជាតិដើមភាគតិចជងជាង 1,300 នាក់ហើយពួកគេប្រកបរបរចិញ្ចឹមជីវិតដោយការទាញយកអនុផលព្រៃឈើទៅតាមវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់តាំងពីដូនតាមកម្លេះនៅទីនោះពោពេញទៅដោយធ្នូកប់សពដូនតារបស់ពួកគេហើយធ្នូទាំងនោះភាគច្រើនជាក្អមដែលគេដាក់នៅតាមជញ្ជាំងក្រហែងថ្មក្រុមអ្នកស្រាវជ្រាវរកឃើញថាទំនប់វារីអគ្គិសនីអរ៉ែងអាចផលិតអគ្គិសនីបានតែជាង60មេហ្គាវ៉ាត់នៅរដូវប្រាំងហើយជាង100គីឡូវ៉ាត់ប៉ុណ្ណោះនៅរដូវវស្សាដែលនាយកជាវិទ្យុអាស៊ីសេរីពីស្រុកថ្មបាំងខេត្តកោះកុងនីតិស្ត្រីខ្មែរលោកអ្នកនាងជាទីមេត្រីតំណាងរដ្ឋាភិបាលនិងសង្គមស៊ីវិលមកពីប្រទេសចំនួនជាង100លើពិភពលោកកំពុងជួបប្រជុំគ្នានៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដើម្បីពិនិត្យមើលលទ្ធផលនៃការអនុវត្តផែនការសកម្មភាពទីក្រុងប៉េកាំងឆ្នាំ1995ស្តីពីការជំរុញឲ្យមានការគោរពសិទ្ធិស្ត្រីក្នុងនីតិស្ត្រីខ្មែរសប្តាហ៍នេះអ្នកស្រីសុជីវីរាយការណ៍ពីផែនការសកលស្តីពីសិទ្ធិស្ត្រីនាយិកាប្រតិបត្តិនៃអង្គការសហប្រជាជាតិដើម្បីស្ត្រីឬ UN Women អំពាវនាវឲ្យបណ្ដាប្រទេសដែលចូលរួមអនុវត្តផែនការសកម្មភាពទីក្រុងប៉េកាំងដែលបានចាប់ផ្ដើមកាលពីឆ្នាំ1995ត្រូវឈានមួយជំហានថ្មីទៀតដោយតម្រូវឲ្យមានការបដិញ្ញាចិត្តថានឹងបង្កើនសមភាព gender នៅគ្រប់វិស័យទាំងអស់ឲ្យបានដល់ 50% បើប្រៀបធៀបនឹងចំនួនបុរសសេចក្តីថ្លែងការណ៍របស់អង្គការ UN Women លើកឡើងថាបណ្ដាមេដឹកនាំនៃប្រទេសទាំងឡាយក្នុងពិភពលោកនេះពុំបានបដិញ្ញាចិត្តមុតមមក្នុងការអនុវត្តសេចក្តីថ្លែងការណ៍និងផែនការសកម្មភាពនៃទីក្រុងប៉េកាំងឡើយក្នុងរបាយការណ៍របស់លេខាធិការដ្ឋានអង្គការសហប្រជាជាតិលើកឡើងថាមានគម្លាតគ្នាខ្លាំងរវាងការអនុវត្តនិងសេចក្តីដែលបានចែងនៅក្នុងផែនការសកម្មភាពក្រុងប៉េកាំងដែលនាំឲ្យមេដឹកនាំទាំងឡាយបរាជ័យក្នុងការជួយស្ត្រីនិងកុមារីនាយកប្រតិបត្តិនៃអង្គការ UN Women អ្នកស្រីភូមិស៊ីលេម៉ាឡាំបូគូកាបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍នោះដោយទាមទារឲ្យរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងឡាយក្នុងពិភពលោកចូលរួមក្នុងផែនការសកម្មភាពថ្មីមួយទៀតសម្រាប់ការអនុវត្តរយៈពេល15ឆ្នាំគឺបន្តរហូតដល់ឆ្នាំ2030ថ្ងៃនេះខ្ញុំអំពាវនាវឲ្យរដ្ឋាភិបាលទាំងអស់គ្រប់ទីកន្លែងក្នុងពិភពលោកត្រូវតែមានវិធានការថ្មីនៅត្រឹមឆ្នាំ2030យើងចង់រស់នៅក្នុងពិភពលោកដែលមានចំនួនស្ត្រីក្នុងតួនាទីប្រហាក់ប្រហែលនឹងបុរសដូចជាមានចំនួនស្ត្រីពាក់កណ្ដាលក្នុងស្ថាប័ននីតិបញ្ញត្តិពាក់កណ្ដាលជានិស្សិតនៅតាមមហាវិទ្យាល័យអគ្គនាយិកាក្រុមហ៊ុនអ្នកដឹកនាំតាមអង្គការមិនមែនរដ្ឋាភិបាលនិងតាមស្ថាប័នដទៃទៀតការរីកចម្រើនពិតប្រាកដគឺ 50-50 ផែនការសកម្មភាពទីក្រុងប៉េកាំងឆ្នាំ1995គឺជាផែនការដំបូងបំផុតបង្ហាញផ្លូវជំរុញការគោរពសិទ្ធិស្ត្រីក្នុងនោះមានប្រទេសចំនួន189បានយល់ព្រមទទួលយកទៅអនុវត្តដោយរួមទាំងកម្ពុជាផងនៅក្នុងផែនការនោះបានគ្របដណ្ដប់លើចំណុចសំខាន់ៗចំនួន12រួមមានភាពក្រីក្រការអប់រំសុខភាពអំពើហិង្សាផលលំបាកនៃចំនួនប្រដាប់អាវុធស្ត្រីក្នុងរចនាសម្ព័ន្ធនយោបាយសេដ្ឋកិច្ចទួនាទីស្ត្រីក្នុងការធ្វើសេចក្តីសម្រេចយន្តការលើកកម្ពស់ការរីកចម្រើនរបស់ស្ត្រីសិទ្ធិស្ត្រីលើប្រព័ន្ធផ្សព្វផ្សាយបរិស្ថាននិងបញ្ហាកុមារីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអ្នកស្រីអឹងកន្ថាភាវីដែលកំពុងចូលរួមកិច្ចប្រជុំនៅទីក្រុងញូវយ៉កបានអះអាងថាកម្ពុជាបានជ្រើសរើសយកចំណុចចំនួន7ក្នុងចំណាំ12ចំណុចនៃផែនការសកម្មភាពក្នុងសន្និសីទស្ត្រីនៅទីក្រុងប៉េកាំងមកអនុវត្តដើម្បីជំរុញលើកស្ទួយសិទ្ធិស្ត្រីអ្នកស្រីបញ្ជាក់ថាក្នុងរយៈពេល20ឆ្នាំមកនេះកម្ពុជាមានភាពរីកចម្រើនមួយចំនួនក្នុងការអនុវត្តផែនការទាក់ទងនឹងការអប់រំនិងសុខភាពឥឡូវនេះយើងឃើញហើយគម្លាតរវាងក្មេងប្រុសនិងក្មេងស្រីនៅកម្រិតធម្មសិក្សាអត់មានទៀតទេចា៎យើងថាមជ្ឈមសិក្សា
កម្រិតចាប់ដើមមធ្យមសិក្សាទុតិយភូមិនេះនិងឧត្តមសិក្សាបានមានប៉ុន្តែកម្រិតនឹងកំពុងតែថយចុះមួយទៀតពាក់ព័ន្ធទៅលើរឿងសុខភាពអត្រាមរណភាពនេះបានកាត់បន្ថយជាពី400ជាងមកតែ200ជាងនៅលើ100,000កំណើតរស់ក៏ប៉ុន្តែអត្រានៅមានកម្រិតខ្ពស់យើងនៅតែបន្តអ្នកស្រីបន្តថាក្នុងផ្នែកសេដ្ឋកិច្ចចំនួនស្ត្រីក៏បានកើនឡើងស្របពេលដែលអំពើហិង្សាលើស្ត្រីបានថយចុះហើយការផ្តល់សេវាកម្មផ្នែកច្បាប់បានរីកចម្រើនបើប្រៀបធៀបនឹង20ឆ្នាំមុនយើងដឹងហើយនៅក្នុងប្រទេសកម្ពុជាការអត្រាចូលរួមរបស់ស្ត្រីក្នុងវិស័យសេដ្ឋកិច្ចមានដល់79%ក៏ប៉ុន្តែការងាររបស់គេមិនមានភាពងាយរងគ្រោះនេះជាការងារមួយដែលយើងត្រូវបន្តធ្វើទៅមុខទៀតពាក់ព័ន្ធទៅលើការពារផ្លូវច្បាប់បើការពារផ្លូវច្បាប់យើងនិយាយការទប់ស្កាត់និងបង្ក្រាបអំពើហិង្សាលើស្ត្រីនិងកុមារបើយើងឆ្លុះបញ្ចាំងនៅលើស្ថិតិរបស់ជាផ្លូវការខ្ញុំនិយាយស្ថិតិជាផ្លូវការណាមកពីស្ថាប័នរដ្ឋយើងឃើញថាអំពើហិង្សាក្នុងគ្រួសារបានថយចុះក៏ប៉ុន្តែអំពើហិង្សាផ្នែកផ្លូវភេទវិញនៅក្នុងសង្គមអត់ទាន់ថយចុះទេប៉ុន្តែយើងមិនអាចនិយាយថាឡើងទេមួយទៀតសេវាជូនជនរងគ្រោះមានភាពប្រសើរជាងមុនឆ្ងាយណាស់សេវាផ្នែកច្បាប់សេវាផ្នែកសុខាភិបាលសេវាផ្នែកខាងប៉ូលីសខាងតុលាការពិតមែនតែមានការថាភាពទុនខ្សោយខ្លះនៅក្នុងនីតិវិធីទាំងអស់នោះចំពោះបញ្ហាបរិស្ថាននិងសិទ្ធិស្ត្រីដែលងាយរងគ្រោះអ្នកស្រីអឹងកន្ថាភាវីអះអាងថាបញ្ហានេះក៏ត្រូវរដ្ឋាភិបាលយកចិត្តទុកដាក់ទាក់ទងនឹងការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលអ្នកស្រីអឹងកន្ថាភាវីរំពឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្តគាំទ្រសកម្មភាពដើម្បីជំរុញឲ្យស្ត្រីកាន់តែច្រើនឡើងចូលរួមក្នុងទូនាទីដឹកនាំយើងឃើញថាក្នុងនីតិបញ្ញត្តិក្នុងនីតិប្រតិបត្តិក្នុងតុលាការចំនួនស្ត្រីដែលបំពេញតួនាទីជាអ្នកដឹកនាំនោះហើយអ្នកធ្វើគោលនយោបាយឃើញថាចំនួនបានកើនឡើងច្រើនណាស់ហើយយើងនឹងបន្តទៀតតែខ្ញុំមានជំនឿថាសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកនឹងគ្រប់គ្រងបន្តទៀតនៅលើការថាបង្កើនចំនួនស្ត្រីក្នុងតួនាទីធ្វើជាអ្នកធ្វើសេចក្តីសម្រេចក្នុងចប់នាយិកាអង្គការសិលិកាអ្នកស្រីធីតាខីដែលកំពុងចូលរួមកិច្ចប្រជុំនៅទីក្រុងញូវយ៉កដែរនោះធ្លាប់មានប្រសាសន៍ថាក្រៅពីឆន្ទៈក្នុងការទទួលយកផែនការមកអនុវត្តរដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវយកចិត្តទុកដាក់បង្កើនធនធានសម្រាប់ការអនុវត្តសកម្មភាពប៉ុន្តែរឿងមួយដែលយើងមានការព្រួយបារម្ភគឺការព្រួយបារម្ភចំពោះការវិភាគថវិការបស់រដ្ឋាភិបាលចូលទៅដល់ការងាររបស់ស្ត្រីនិងការងារអភិវឌ្ឍន៍ដែលតកតងទៅនឹងស្ត្រីនិងកុមារការងារខាងផ្នែកសង្គមដែលត្រូវការបង្កើនវិភាគថវិកានេះគឺជាការងាររបស់យើងទាំងអស់គ្នានិងជាការងាររបស់រដ្ឋាភិបាលកុំចាំថវិកាមកពីជំនួយបរទេសគេឲ្យមកនៅក្នុងការងារធ្វើរបស់ថ្មីអង្គការសង្គមស៊ីវិលធ្វើការងារដែលដំនឹងការច្នៃប្រឌិតក៏ប៉ុន្តែភាពជាក់ស្ដែងដល់ចុងក្រោយគឺនៅរដ្ឋាភិបាលហ្នឹងហើយដែលត្រូវធ្វើឲ្យទៅជាគោលនយោបាយសម្រាប់យើងទាំងអស់គ្នាក្រុមអង្គការមិនមែនរដ្ឋាភិបាលបានចាត់ទុកចំណុចសំខាន់ចំនួន3ថាជាអាទិភាពដែលរដ្ឋាភិបាលត្រូវយកចិត្តទុកដាក់ហើយចំណុចទាំងនោះត្រូវក្រុមនេះដាក់បញ្ចូលក្នុងរបាយការណ៍ដែលនឹងលើកឡើងនៅក្នុងកិច្ចប្រជុំរបស់គណៈកម្មការទទួលបន្ទុកស្ថានភាពស្ត្រីរបស់អង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដែរចំណុចទាំងនោះរួមមានសមភាពរវាងស្ត្រីនិងបុរសក្នុងវិស័យសេដ្ឋកិច្ចដោយធានានូវសុវត្ថិភាពសម្រាប់ស្ត្រីទាំងផ្នែកដីធ្លីនិងការងារសមភាពស្ត្រីក្នុងវិស័យនយោបាយនិងបញ្ហាហិង្សាលើស្ត្រីនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានបញ្ចប់លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិក្រោយពីបានទៅសួរសុខទុក្ខមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិលោកវាយសវណ្ណារាក្នុងពន្ធនាគារព្រៃសរបានថ្លែងថាសកម្មជននយោបាយគណៈបកប្រឆាំងអាចនឹងត្រូវលើកលែងទោសក្នុងដំណាក់កាលនៃការសម្របសម្រួលនយោបាយចុងក្រោយនេះប្រធាននិងអនុប្រធានគណៈកម្មាធិការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាមកពីគណៈបកកាន់អំណាចនិងមកពីគណៈបកប្រឆាំងបង្ហាញភាពមិនចុះសម្រុងគ្នានៅថ្ងៃប្រហ័សនេះលោកជាមយាប្រធានគណៈកម្មាធិការបានធ្វើសន្និសីទកាសែតការពីអគ្គលេខាធិការដ្ឋានរបស់សភាអំពីការប្រើប្រាស់ថវិការបស់សភាថាគ្មានអំពើពុករលួយឯលោកសុនឆៃវិញស្នើឲ្យមានការស៊ើបអង្កេតការប្រើប្រាស់ថវិការបស់សភាដែលលោកចោទថាមានភាពមិនប្រក្រតី
លោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះបាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទតាំងសារដានិងលោកជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា